ប្រភេទមនុស្សខ្លះចូលចិត្តធ្វើខ្លួនអប្រយោជន៍ចេះដឹងរឿងគេតាមមនុស្សបែបនោះជាមនុស្សប្រភេទណាក្នុងសង្គមបច្ចុប្បន្នមនុស្សយើងដើរតាន់សម័យកាលម្នាក់ម្នាក់មានទូរស័ព្ទទំនើបមានគណនីហ្វេសប៊ុកម្នាក់មួយម្នាក់មួយមានការចែករំលែកយ៉ាងទូលំទូលាយប៉ុន្តែវាក៏ប្រែក្លាយជាធ្វើឲ្យមនុស្សកើតជាគំនិតចាំតែច្រើនណែនឈ្នានេះទើសចាំចាប់កំហុសជាពិសេសនោះគឺទម្លាប់មនុស្សមួយភាគចូលចិត្តវិភាគវែងញែកចេះដឹងរឿ
ជារឿងពាក់ព័ន្ធនឹងយើងចេះដឹងរឿងគេដែលមិនបានមកសុំយោបល់ឬមតិអ្វីពីយើងសោះនោះវាមិនមែនជារឿងដែលល្អសម្រាប់យើងនោះទេកុំចំណាយពេលវេលាដ៏មានតម្លៃរបស់យើងទៅគិតខ្វល់ពីជីវិតគេជំនួសម្ចាស់គេពេកអ្នកខ្លះទៅគេសំបីតែការតុបតែងខ្លួនរបស់គេទៅគេសំបីតែការស្លៀកពាក់របស់គេទៅគេសំបីតែចាយលុយរបស់គេសោះមនុស្សខ្លះខ្វល់ពីជីវិតគេខ្លាំងពេករហូតភ្លេចរលែកមើលខ្លួនឯងខ្វល់ពីជីវិតអ្នកដទៃពេករហូតមើលលែងឃើញពីស្ថានភាពនៃជីវិតខ្លួនឯងឈប់បានក៏ឈប់ទៅកុំខ្វល់ពីជីវិតគេពេកវាហត់ណាស់ជីវិតគេទេរឿងរ៉ាវគ្រួសារគេទេគេប្រាយ៉ាងម៉េចគេធ្វើអ្វីវាក៏ជារឿងរបស់គេដែរយើងគិតតែជីវិតរបស់យើងមើលថែគ្រួសារឲ្យបានល្អទៅបានហើយ